ហើយដើមពីរដែលនៅសងខាងខ្លងទ្វារចូលនេះគឺជាដើមផ្លែ passion ដែលខ្ញុំបានទិញកាលពីថ្ងៃមុនហ្នឹងមួយផើងហ្នឹងវា$25គិតថាចង់ធ្វើទ្រឹងឲ្យវាដូច្នេះហើយបន្តិចទៀតនេះគឺត្រូវទិញឈើសម្រាប់វាយធ្វើទ្រឹងឲ្យវាព្រោះអីឮថាអាពូជនេះវាដោះលឿនណាហើយបើសិនជាយើងអត់មានអ្វីឲ្យវាតោងទេគឺថាវាអាចនឹងដោះហើយបាក់ហើយឥឡូវហ្នឹងគឺថាដោះលឿនមែនព្រោះអីតែយកមកបានប្រហែលជាចិត្តមួយអាទិត្យហើយមានផ្កាមានផ្លែច្រើនណានេះផ្លាកវាហើយឃើញដាក់ថាវាធន់ណាធន់ត្រជាក់មែនទែន10 Fahrenheit ដូច្នេះហើយអញ្ចឹងខែត្រជាក់គឺក៏អត់ស្លឹកអត់ជ្រុះស្លឹកដែរហើយពេលទិញមកភ្លាមហ្នឹងបានផ្លែខ្លះដែរអត់បានចាប់ផ្លឹកទេព្រោះឯងសល់តែ2ហ្នឹងទោះបីយ៉ាងណាក៏យកដែរអញ្ចឹងហើយមកដល់ផ្ទះសង្កេតទៅឃើញផ្លែច្រើនណាមួយដើមនេះប្រហែលជា5ផ្លែនេះហើយជាមួយគ្នានឹងដែរគឺវាមានផ្កាតទៀតនេះគឺជាផ្ការបស់វាខ្ញុំរកទិញដើមនេះយូរហើយកាលមុនឃើញនៅផ្សារមួយប៉ុន្តែអានោះគេលក់ដើមហ្នឹងគឺសម្រាប់លម្អសម្រាប់ផ្កាតែអត់មានផ្លែទេតែអាពូជនេះគឺវាមានផ្លែនេះវាចេញក្តឹបនេះច្រើនមែនទែនថតអត់អស់ទេឃើញទេអានេះមួយហើយនឹងមួយទៀតគឺដាក់នៅខាងនេះគឺបំណងគឺថាធ្វើទ្រើងហ្នឹងឲ្យវាមកទៅទិសអញ្ចេះហើយឲ្យវាទៅវិញទៅមកកន្លែងនេះចឹងអញ្ចឹងតាមខ្ញុំទៅមើលនៅ Home Depot ថាពួកយើងនឹងទិញឈើអ្វីខ្លះដើម្បីយកមកធ្វើឥឡូវហ្នឹងមកដល់ Home Depot ហើយនេះជាឈើមួយយ៉ាងដែលយើងទិញយកទៅធ្វើឆ្អឹងវាឥឡូវហ្នឹងកំពុងតែរើសអាសទុកចាក់ធ្វើបកគោលវានេះគេមានត្រាំថ្នាំត្រាំអីកុំឲ្យវាពុកហើយមួយហ្នឹងមួយដើមហ្នឹងវា$10 27 សេននេះគឺត្រូវយកសេម៉ង់ផងដែរបកគោល2គឺដាក់សេម៉ង់2បាវYes 2បាវមួយបាវវា$5 80 សេនរើសមើលអាបាវណាដែលអត់ល្ហែកទេព្រោះពេលខ្លះវាល្ហែកអូណាតុនណាយ៉ាណារឹងthìលោកវាហូតទឹកគាត់ថាយកអាណាតុនព្រោះអីអាណារឹងវាអាចដោយសារទឹកវាចូលនេះគឺជាឈើខ្នាតទូចដែលយកទៅទុកវាយធ្វើអាឆ្អឹងនៅពីលើហើយមួយប្រទះហ្នឹងគឺគេលក់98 សេនដល់$1ឯងនេះលពឹសមកផ្សារចង់ដឹងចង់លឺចង់ជួយ
ដើមមួយចិត្ត$1ហ្នឹងយក10ដើមហើយអាដើមដែលចិត្ត$2យក5ដើមឈៀងចូលទិញដេកូសិនព្រោះអីតែមានឈើថ្មីគឺថាត្រូវថែមដេកូដែរហើយដេកូគេលក់ច្រើនប្រភេទទេណាដោយសារយើងធ្វើនេះដាក់នៅក្រៅផ្ទះយើងត្រូវជ្រើសរើសដេកូណាដែលវាមានអាជាតិការពារកុំឲ្យច្រេះណាឥឡូវនេះសម្រាប់ចិត្តយកដេកូខ្នាតមួយនេះសម្រាប់វាយអាឈើនៅពីលើហើយនឹងចំណែកអាឈើដែលយើងទិញធំធ្វើមេហ្នឹងគឺយកខ្នាត3 inches ខ្នាតមួយនេះចាំមើលទៅកាត់លុយសិនថាតើទាំងអស់នេះ project មួយនេះអស់ប៉ុន្មានដែរបន្ទាប់ពីកាត់លុយហើយឃើញថាអស់$32.50 សេនអូបាយថៃវ៉ាវឥឡូវនេះកំពុងវិញខ្សែនេះគឺគេអាចកាត់លុយទេយើងអាចយកទៅចងអីក៏បានដែរតែយើងទិញហើយអញ្ចឹងយើងយកទៅខ្លះទៅទុកចងអីវ៉ាន់ចងត្រើងកាលមុនខ្ញុំយកធ្វើជាត្រើងសម្រាប់អីគេដោមប្រចាំវិជូអូខេឥឡូវយកវាដាក់ចូលក្នុងឡានហើយមកទៅផ្ទះឥឡូវហ្នឹងយកឈើមកខាងក្រោយអស់ហើយកំពុងរៀបវាថាតើដាក់ចម្ងាយប៉ុណ្ណាឃ្លាតគ្នាប៉ុណ្ណាជីករណ្ដៅសម្រាប់ដាក់ចាក់ស៊ីម៉ុងហើយដាក់បកគោលវាជាងនេះជើងឆើតដៃឆើតជើងឆើតមកណោះហើយអញ្ចឹងគឺយើងរៀបវាចេញមកអញ្ចឹងហើយឥឡូវហ្នឹងគឺថាថែមបកគោលវាតែ2សិនទេកន្លែងនេះមួយហើយនិងកន្លែងនេះមួយហើយរួចហើយអាឈើនេះគឺដាក់នៅលើនេះឲ្យវាដេញពីនេះមកទៅចេះវិញហើយមួយទៀតយើងធ្វើមេវាទៅចេះទៅណាអញ្ចឹងប្រហែលជា3អីទៅហើយនឹងខ្វែងវាវិញគេថាធ្វើប៉ុណ្ណឹងសិនហើយចាំមើលការដោះរបស់វាសិនថាវាលូតលាស់ប៉ុណ្ណាឬក៏ត្រូវសេរីអីទៀតបើសិនជាវាល្អឃើញថាមានផលផ្លែល្អគឺយើងអាចបណ្ដេញវាទៅក្រោមនោះទៀតទៅដល់ចិត្តផៅពណ៌ខ្មៅនោះអូខេឥឡូវជាងកំពុងតែមមាញឹក
nhọp đáy nhọp trơn chặt xì móng đã làm tí rồi đấy anh đi xì mong này cứ mà quick set như này thà vì là ha chập á vì bên cua vì miền kruh không đó nữa cua xì móng cua chặt tất đi hay ban cả lá hay chặt xì móng chung yeah chặt tất chặt xì mong hay bọc bọc vía đầm bay của mọi miền bà hồng trò thấy đã nhọt bọc cố hay vò vía và mình chẳng ấy cho can vía đầm bay vía trònแต่ก็ทลอดเธอระบองเตี้ยก็ได้ไง bạn ấy lúng bật chặt chẳng ạ hay chặt xì móng ạ cho vay mấy cái việc mẹ lúng á ឥឡូវហ្នឹងរុនធ្វើបកគោទី1ហ្នឹងរួចរាល់ហើយរួចជីកតែអត់តាន់ចាក់ស៊ីម៉ងទេឥឡូវនេះជីកមួយទៀតហើយរោងដែលទាំងអស់គ្នាឃើញនៅកណ្ដាលនេះអាហ្នឹងពួកយើងនឹងសេរីព្រោះកាលដែលយើងធ្វើរោងយើងមិនបាននឹកឃើញថានឹងដាក់ដើម passion ណាហើយណាមួយកាលហ្នឹងរោអត់តាន់គ្មានទៀតដូច្នេះហើយអាហ្នឹងចាំសេរីតាមក្រោយ muốn nó về một sao con đặt con này tục vẹn đá này tục to từ trước kia đây dân chặt chờ chân thấy dân qua tà nắng thấy thoáng mà thấy thằng đi mà chặt xì móng thôi vậy được trái về nào đang ngon dạ hay dương sợi đấy dương còn toàn chả xì móng dương sợi đấy sưu chiên dạ hay bạch vạ tục đi đi trời bên đó hơi vậy đó là được làm nuôi chết đó ឥឡូវនេះកំពុងតែខៃដេកូលដោយសារអត់មានអ្នកជួយទប់អញ្ចឹងហើយដាក់ឈើខ្ទាស់វាសិនខាត់ខ្វាយនេះដួលទៀតព្រោះខ្ញុំកំពុងកាន់អ៊ីឡាយហើយកាន់កាមេរ៉ាថតទុកមួយទៀតគឺវាស់អានឹងឲ្យស្មើហើយខៃដេកូឲ្យជាប់រួចហើយចាំចាក់ស៊ីម៉ងដូច្នេះហើយវាស្មើល្អអានេះក្បួនអត់មានជំនួយបើសិនជាយើងមានជំនួយគឺយើងអាចធ្វើក្បួនផ្សេងCột đôi mày con ok ba cột quà ba ơi mày អ្នកទាំងអស់គ្នាឃើញហេតុការណ៍មិញទេព្រោះអីផ្លេចចាប់អាជ្រុងនេះហ៎ដូច្នេះហើយវាធ្លាក់ហ្នឹងហើយលទ្ធផលគឺពោកទៅថតអ្នកទៅពោះមើល I can't see ផ្លេច
จับอันเลย His, พอไหม his hair is ติ red. ดนะ His hair is red. What the hair? เชียนไหมใส่สูละใส่สูละ Lưng ai phá. ใส่สูละโกนเอาใบจอาโกนให้กับคนใส่สูละไหวจะได้สู He's okay. โอเค ป่าโอเค Yeah, he's okay. Poke about his head. อ๋อ โอเคอะ ปกกระบาล ฟ้าโอเคเกียรโกนโอเค จุดเชียมให้ดำน้ำเธอดำน้ำจะหมดวันต่อ กับคนใส่สูได้ใบจอาโอ้ปนใบก็เอาไปเถอะ ไม่ต้องพูดนะโกนนักกรามนักได้ต่ออีไลยังแต่กุยสัน คนใบก็เอาไปแล้ว เมื่อไรถ้อยป้าเธอกายังกุยจุสนาต่อติดยังกันกัมราจำจับเหตุการณ์ ใบก็เอา พลายๆโดยเจ็บใบกระบาลบันมิงเหตุการณ์ได้เหมือนบานเปรียงโตก็คือทาจับขนมกัมรานี่เอาให้ ใบก็เอาให้กูเอ้ย แล้วนั่งปะโกจะบานไว้จำเฮียงไงเนื้อซอมไว้จำเฮียงเกียดเนื้อขังในอักไซนี่คือจองจีจุ่มนุ้ยสำหรับเมื่อถ้าเตอปะโกนั่งวิสมาออดเป็นนายยังจะสิมองเตอยังอาจจะเสด็จตามนั่งอะดูท่าแบบวิคิดง่ายปีกไซนั่นคือเวียอัดสมาเลยดอวิอัพอันนั้นสมาหล่อ Elfie, I just have some water over there. I want to ยังมีแบบน้องจองเซซอขมายនៅពីលើនេះទៀតផ្លូវចូលរោងចំការប៉ុន្តែខ្ញុំនៅសម្រាប់ចិត្តប្រយោគឬក៏ clear ឬក៏ពាក្យអត់តន់ដាច់ស្រេចតែចឹងឲ្យទឹកចឹងសិនអ្នកទាំងអស់គ្នាជួយគិតមើលថាតើខ្ញុំគួរដាក់ឈ្មោះសួនដំណាំសួនចំការនេះឈ្មោះអីដែរ និយាយអំពីខ្លោងទ្វារចូលសួនចំការនេះគឺធ្វើតាំងពីខែម៉ានេះខែ9ខែ10ហ៎ឆ្នាំមុនណាហើយធ្វើអត់យូរទេប្រហែលជាមួយថ្ងៃអីហើយព្រោះយើងដូចថាមានកម្រងរួចទៅហើយដឹងថាត្រូវធ្វើយ៉ាងម៉េចកាត់ឈើទៅវាយឬក៏មួលខ្ចៅឯងខ្ញុំមកបានមើលចិត្តផងរួចហើយក៏លាបថ្នាំក៏ប៉ុន្តែគាត់ថាយើងមានពេលទំនេរបន្តិចបន្តួចមួយថ្ងៃយើងធ្វើម្ដងតិចណាប៉ុន្តែបើសិនជាទំនេរពេញមួយថ្ងៃមកគឺធ្វើតែមួយថ្ងៃហើយឥឡូវហ្នឹងខ្ញុំបែរទៅឲ្យអ្នកទាំងអស់គ្នាមើលការដែលពួកយើងធ្វើអាខ្លោងទ្វារហ្នឹង
Good là lý mổ phát chân. À chơi chân cho con chân cho. Ok, bên trên là lý. Bên trên. Come. Mini. I'm gonna say, Joey Dosa. Joey Dosa. Say, Joey Dosa. I got it. My name. Down. Ui. ឥឡូវនៅចាប់ផ្ដើមចាក់ស៊ីម៉ង That's a word.ឥឡូវនេះស៊ីម៉ងដែលយើងចាក់ដើម្បីធ្វើបង្គោលហ្នឹងវាកំពុងតែចាប់ផ្ដើមរឹងបន្តិចម្ដងហើយក្នុងពេលដែលយើងរងចាំហ្នឹងគឺយើងត្រៀមធ្វើអាមេតតឹងណាកន្លែងនេះហើយត្រូវថែមមួយទៀតត្រង់នេះរួចហើយចាំរៀបអាចឈើស្ដើងហ្នឹងធ្វើត្រឹងពីលើមានន័យថាវាចិត្តមានរូបមានរាងហើយគាត់ថាចង់លាបថ្នាំវាដើម្បីឲ្យវាស៊ីជាមួយនឹងខ្លោងទ្វារដែរក៏ប៉ុន្តែចាំមើលសិនមើល Liếp điều này. លាបបង្គោលហ៎ព្រោះអាត្រើងខាងលើពេលណាវាដោះមកវាបាំងហើយមើលអត់ឃើញទេ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ដើម្បីតែផ្កាហើយនឹងផ្លែតណ្ហានេះធ្វើឲ្យលោកប្តីរបស់ខ្ញុំរងរបួស3ក្បាលឈាមចឹងទៅ ឥឡូវហ្នឹងដល់វគ្គរៀបឈើដាក់ពីលើធ្វើអាត្រើងវាហ្នឹងណាហើយឥឡូវនេះម៉ោង 7:08 ហើយ 7:50 ហើយយើងចំណាយពេលធ្វើនេះតាំងពីមកដល់ផ្ទះហ่าពីផ្សារ Home Depot មកគឺអស់រយៈពេល2ម៉ោងអីចឹងក្នុង2ម៉ោងហ្នឹងគឺបានចាក់បកគោល ហើយធ្វើមេឈើវាដើម្បីឲ្យវាមាំហើយឥឡូវនេះកំពុងដាក់ឈើត្រឹងរួចហើយមានឈើទូចៗកាត់ទៅចេះទៀតតែធ្វើមួយវគ្គសិន ឥឡូវហ្នឹងតតឹងហ្នឹងគឺវាយដេកូលឬក៏មួលទូលវីសហ្នឹងជាប់ហើយប៉ុន្តែឥឡូវនៅសល់មេនេះឃើញថាវាខ្វះមួយខ្វះឈើនឹងមួយដូចចឹងពេលណាដែលទៅ Home Depot ម្ដងទៀតគឺត្រូវទិញមកមួយទៀតតែប្រហែលជាលាបថ្នាំសសរជើងវាដើម្បីឲ្យវាស៊ីគ្នា ហើយស៊ីម៉ងឥឡូវវាស្ងួតរួចរាល់ហើយពួកយើងក៏កាយដីលុបជើងសសរដែរឬក៏ជើងបកគោលហើយចន្លោះនេះគឺគ្រួសារខ្ញុំគាត់ធ្វើទុកគាត់ថាយើងមានចន្លោះចឹងទៅពេលអនាគតយើងចង់បណ្ដោះតទៅទៀតវាមានកន្លែងសារៈវាយ អូហើយអាចំហៀងនេះគឺយើងតាំងចិត្តថាធ្វើឲ្យវាចេញមកក្រៅជើងឃ្លាតដើម្បីវាស្មើនឹងអាមុខហើយណាមួយយើងអាចប្រើការវាដែរតែអញ្ចឹងទៅវាកាន់តែធំជាងហ្នឹងណាឥឡូវនេះវាឃើញចង្អេងចង្អាងដោយសារវាលាតតែបន្តិចទៀតពេលណាដើមនឹងវាមានច្រើនទៅវាពាត់ទៅគឺវាបានធំហើយលុបអាហ្នឹងហើយ ឥឡូវហ្នឹងម៉ោងប្រហែលជា 8 ជាងហើយដូច្នេះហើយកម្មវិធីថ្ងៃនេះគឺសម្រាប់ត្រឹមនឹងសិនហើយចាំមើលស្អែកលៃលោតរឿងការលាបថ្នាំលាបអី And then the princess. Princess ណា Little Style Princess ចឹងឯង តែមានណាអ៊ីឡៃសើច អរុនសួស្ដីមិត្តភក្តិទាំងអស់គ្នា Tommy. ថ្ងៃនេះគឺជាថ្ងៃថ្មី Tommy. ដែលលាបថ្នាំថ្ងៃលាបថ្នាំ ព្រឹកមិញហ្នឹងម៉ោងប្រហែលជា 7 កន្លះហ្នឹងលោកប្តីខ្ញុំគាត់នៅអត់សុខអញ្ចឹងហើយទៅទិញអាឈើនេះតែថាខ្វះអាទូចនេះប្រទេស$10000ហ្នឹងមកថែមទៀតទិញពីប្រទេសទៀតអញ្ចឹងឥឡូវហ្នឹងអាលើហ្នឹងគឺរៀបរាល់ហើយរួចទៅក៏បានបាញ់ជាប់ដែរត្រឹងហ្នឹងតម្លើងរួចហើយឥឡូវហ្នឹងគឺលាបថ្នាំតែអានេះលាបថ្នាំបកគោចាស់ហ្នឹងថែមព្រោះវាមួយឆ្នាំហើយដូច្នេះហើយវាមានដូចថាគេសាបឬក៏ពណ៌វាហើរតិចតួចណាដូច្នេះហើយលាបឲ្យវាភ្លឺហើយរួចហើយបានលាបអាបកគោសងខាង
ได้ចាក់ពីម្សិលមិញហ្នឹងអានេះហើយនឹងអានេះដូចថាអញ្ចឹងឥឡូវប្រហែលជាអត់លាបទេព្រោះអីពេលវាធ្លាក់ស្លឹកមកវារៀងកបាំងបន្តិចហើយ I love you, mommy. I love you too I'm gonna sit. ឥឡូវហ្នឹងបកគោទី1នេះដែលដាក់ពីម្សិលមិញបានរៀបរួចរាល់អស់ហើយអានេះតលាបពីសាបានវាជាប់ហើយចូលល្អប៉ុន្តែយើងលាបម្សៅសិនទុកចោលឲ្យវាស្ងួតហើយបានលាបម្សៅទៀតចំណែកនេះគឺជាបង្គោលទី2ដូចខ្ញុំថាអញ្ចឹងគឺអាឈើនេះឈើដែលគេត្រាំថ្នាំមកដើម្បីកុំឲ្យវាពុកឬក៏សត្វឬក៏អីចឹងណាដូច្នេះហើយវាមានអាកលាក់ទូចញាក់ដូចចេះបោងអញ្ចឹងណាហើយកាលណាយើងលាបទៅវាមិនដូចថាស្មើសាច់អីដូចឈើដែលវារៀបពេកក៏ប៉ុន្តែយើងមើលពីចង្អាយទៅវាមិនសូវជាចាប់អារម្មណ៍ទេតែដែលចង់លាបព្រោះវាកម្ៅជាងគេឈើហ្នឹងហ៎ហើយអ្នកទាំងអស់គ្នាឃើញទេពេលយើងលាបអាបកគោសហ្នឹងទៅអាលើមើលទៅមិនសូវដឹងទេព្រោះឈើវាពណ៌រាងស្ដើងជាងហ៎សម្រាប់អ្នកដែលអត់មានដើមផ្លែ passion ណាដូចខ្ញុំថាអញ្ចឹងគឺយើងអាចប្រើដំណាំអ្វីផ្សេងដាក់ដាំក៏បានដែរដំណាំដែលថាចូលចិត្តវាចូលចិត្តឡើងណាប៉ុន្តែឥឡូវយប់មិញគឺពួកយើងនឹកឃើញការប្រើប្រាស់មួយយ៉ាងទៀតគឺថាពេលខែត្រជាក់យើងអាចដាក់ដំណាំផ្សេងនៅខាងក្រោមហ្នឹងដើម្បីការពារសន្សើមត្រជាក់ឬក៏កកអីចឹងណាហើយមួយទៀតបើសិនជាខែក្តៅថ្ងៃក្តៅពេកអីពេលដែលដើម passion ហ្នឹងវាឡើងទៅវាមានផ្លែមានផ្ការំយោលហ្នឹងគឺយើងអាចយករឹងអីមកអង្គុយលេងនៅក្នុងបរិវេណហ្នឹងបានព្រោះអីវាមកលុបហ៎ហើយវាត្រជាក់ទៅចាំមើលសិនមើលព្រោះកន្លែងអង្គុយលេងវាមិនសូវជាខ្វាយអានេះរោងម្រះព្រៅឥឡូវហ្នឹងគឺត្រូវគាស់វាចេញហើយយកវាមកដាំនៅត្រង់នេះម្ដងម្រះព្រៅនេះតាពិតខែនេះគួរណាតែធំជាងនេះបន្តិចតែដោយសារភ្លៀងហើយនឹងព្រិលធ្លាក់មកមួយមេហ្នឹងគឺខូចងាប់អស់កូន2បាត់វានៅទូចហ៎ដល់ឥឡូវនៅសល់4ចាំមើលថែវា4ហ្នឹងបើថែបានល្អញ៉ាំគ្រប់គ្រាន់ព្រោះអីវាបែកមេឃហ៎ឆ្នាំមុនដាំតែ6ឡើងបោថ្នាក់ដល់ទុកដល់សប្តាហ៍ទៀតហ៎ដាក់ក្នុងទូទឹកកកអាកកហើយអាចប្រើបានរហូតដល់ខែក្តៅឥឡូវនេះអស់ពេល1ថ្ងៃហើយតាំងពីយើងលាបជើងសសរថ្មីដែលបានដំឡើងនឹងដូច្នេះហើយវគ្គបន្តគឺយើងចាប់ផ្ដើមជីករណ្ដៅដើម្បីដាំផ្លែ passion នឹង
អញ្ចឹងដើមផ្លែ passion ក៏បានកប់ទៅក្នុងដីដែរដូច្នេះហើយបន្តិចទៀតគឺយើងត្រូវសេរីចងវានៅតាមបកគោលកន្លែងនេះណាដើម្បីឲ្យវារៀនឡើងទៅលើខ្លួនវាដំបងឡើយដើមនេះគិតថាដាំនៅក្នុងផើងឯងព្រោះអីឮគេថាវារៀលលឿនពេកហើយមួយទៀតខ្លាយរលរឹសវារៀលពេញណាពេញណីប៉ុន្តែបន្ទាប់ពីសាកសួរហើយនឹងស្រាវជ្រាវមកគឺគេថាដែលរៀលលឿនហ្នឹងគឺជាមេឃរបស់វាមិនមែនជារឹសរបស់វាទេដូច្នេះហើយក៏សម្រេចចិត្តដាក់នៅក្នុងដីវិញទៅហើយលឿនមែនព្រោះមិញហ្នឹងប្រហែលជា5-10នាទីអាផ្កានេះគឺអត់តន់រីកទេហើយគ្រាន់តែចាប់ផ្ដើមត្រៀមជីកដណ្ដៅដាំវាភ្លាមរីកពេញបាត់រីឯខាងនេះវិញពេលដែលខ្ញុំថតបង្ហាញអ្នកទាំងអស់គ្នាចាប់ផ្ដើមត្រៀមទិញទ្រើងទិញឧបករណ៍ហើយនឹងប្រដាប់ប្រដាឈើអីដើម្បីធ្វើទ្រើងអាផ្កាវាហ្នឹងគឺរីកហើយឥឡូវមើលធ្វើទ្រើងទំទៅហើយផ្កាហ្នឹងរួមបាត់មិនខ្ញុំរំសឹងមកឃើញនេះសូដំបងគឺវារីករួចហើយវាក្តោបវិញដល់ក្រោយមកបានវាคล้ายទៅជាផ្លែហើយអាសតបផ្កាហ្នឹងគឺវារលួយចឹងទៅអូនេះមួយទៀតហើយរីករឿងមែនតើណាហើយដើមផ្លែ passion ពូជមួយនេះគឺអត់ត្រូវការយើងបង្កាត់ទេគឺវាផ្កាផ្លែខ្លួនឯងក៏ប៉ុន្តែគេថាបើសិនជាយើងចង់បានផ្លែដែលធំយើងបង្កាត់ដៃខ្លួនឯងទៅបានល្អបាទឥឡូវខ្ញុំចាំមើលសិនថាវាធ្វើខ្លួនឯងវាធំប៉ុណ្ណាហើយចាំយើងប្រៀបធៀបថ្ងៃណាមួយក្រោយពេលខ្ញុំរៀនបង្កាត់នឹងដៃបង្គោលដែលមកជាមួយនឹងដើមហ្នឹងពួកយើងដកចេញហើយឥឡូវហ្នឹងកំពុងតែរៀបចំក្តោបដើមវាហ្នឹងត្រៀមចងឲ្យវាឡើងឥឡូវនឹងចាប់ផ្ដើមជីករណ្ដៅសម្រាប់ដាំមួយចំហៀងទៀតវារៀងតាក់បន្តិចព្រោះអីកន្លែងហ្នឹងធ្លាប់មានដើមឈើធំមួយហើយពួកយើងក៏កាប់ចោលទៅក៏ប៉ុន្តែវានៅរឹសហើយមួយទៀតកន្លែងហ្នឹងដែរយើងចាក់ស៊ីម៉ង់ធ្វើបកគោលខ្លោចទ្វារដូច្នេះហើយវាប៉ះបន្តិចតួចឥឡូវហ្នឹងដាក់ចូលទៅក្នុងដីហើយធ្វើដូចចំហៀងមួយទៀតចឹងគឺបន្តិចទៀតត្រូវដកអាបកគោហ្នឹងចេញហើយចាប់វាដើម្បីចង
ឡើងតាមខ្លោងទ្វារខាងហ្នឹង